នេះបងប្អូនសម្រាប់បងប្អូនដែលមកចុះនៅព្រលានហោះអន្តរជាតិពោធិ៍ចិនតុងអាចមកជិះឡានតាក់ស៊ីព្រលានដែលមានសេវាល្អ24ខេត្តក្រុងបាទវាសុវត្ថិភាពពេលបងចុះពីលើយន្តហោះមកនឹងឃើញឡានទៅវិញជួយចាំបងប្អូនសូមអរគុណ សួស្តីពុកម៉ែបងប្អូនដែលចុះពីលើចហោះមកពលានយន្តហោះពោធិ៍ចិនតុងបាទពីមុនខ្ញុំអត់ដឹងទេថានៅពលានយើងមានតាក់ស៊ីពលានប្រចាំពលានដើម្បីដឹកបងប្អូនចុះមកពីយន្តហោះថ្ងៃនេះទៅដឹងអញ្ចឹងបើសិនជាបងប្អូនចុះមកបងប្អូនអាចមកមើលតាក់ស៊ីនៅតាក់ស៊ី airport នៅខាងមុខ នេះបានតម្លៃធូរថ្លៃទេដឹកបងប្អូនទៅក្រុងនិងតាមខេត្តហើយសុវត្ថិភាពទៅតែមកនឹងអា